ាទស្សនិកជនជាទីមេត្រីបន្តមកទទួលជ្រាបអំពីព័ត៌មានថ្មីមួយពាក់ព័ន្ធទៅនឹងក្រុមចម្រៀងនារីល្បីឈ្មោះប្រចាំវិស័យ K-pop គឺ Blackpink និងកវីនិពន្ធជនជាតិអាមេរិកគឺ Amanda Groman បានប្រើឆាក UN ដើម្បីជំរុញមនុស្សជាតិឲ្យចូលរួមកាត់បន្ថយការបំរែបំរួលអាកាសធាតុកវីជនជាតិអាមេរិក Amanda Groman និងក្រុមចម្រៀងនារីល្បីឈ្មោះប្រចាំវិស័យ K-pop គឺ Blackpink បានអំពាវនាវក៏ដូចជាជំរុញឲ្យមនុស្សជាតិចូលរួមក្នុងសកម្មភាពការពារភពផែនដីតាមរយៈការកាត់បន្ថយការបំរែបំរួលអាកាសធាតុជាដើមវីដេអូអំពាវនាវនេះត្រូវបានបង្ហោះជាសាធារណៈស្របពេលដែលមេដឹកនាំពិភពលោកនឹងត្រូវជួបជុំគ្នាក្នុងទីក្រុង New York ដើម្បីចូលរួមមហាសន្និបាតអង្គការសហប្រជាជាតិនៅសប្តាហ៍នេះនេះបើតាមការចេញផ្សាយរបស់សារព័ត៌មាន Yahoo នៅថ្ងៃទី20ខែកញ្ញាឆ្នាំ2022តាមរយៈវីដេអូដែលនិយាយនៅលើឆាកនៃមហាសន្និបាតនៅដើមសប្តាហ៍នេះកវីអាមេរិក Groman បានអានកំណាព្យដ៏មានអត្ថន័យមុនមួយថ្ងៃនៃកិច្ចប្រជុំប្រចាំឆ្នាំរបស់មេដឹកនាំពិភពលោកខណៈក្រុម Blackpink ក៏បានបង្ហាញខ្លួនក្នុងវីដេអូនេះផងដែរក្នុងនាមជាអ្នកតស៊ូមតិសម្រាប់គោលដៅអភិវឌ្ឍប្រកបដោយចីរភាពរបស់អង្គការសហប្រជាជាតិនិងបាននិយាយជំរុញឲ្យមនុស្សជាតិកាត់បន្ថយការប្រើប្រាស់ថាមពលប្រើប្រាស់ផលិតផលក្នុងស្រុកនិងកាត់បន្ថយបរិមាណនៃកាកសំណល់អាហារបើតាមសារព័ត៌មាន Reuters កញ្ញា Jenny Kim ដែលជាសមាជិកក្រុម Blackpink បាននិយាយថាយើងត្រូវតែចាប់យកឱកាសនេះហើយចាត់វិធានការដើម្បីបង្កើតពិភពលោកដែលមាននិរន្តរភាពជាងមុនហើយមិនទុកនរណាម្នាក់ចោលឡើយក្រុមចម្រៀង Blackpink មិនមែនជាក្រុមចម្រៀង K-pop ដ៏ល្បីដំបូងគេដែលបានចូលរួមក្នុងកិច្ចប្រជុំប្រចាំឆ្នាំរបស់អង្គការសហប្រជាជាតិនោះទេពោលគឺនៅដើមឆ្នាំ2021មានមនុស្សជាង1លាននាក់បានតាមដានសមាជិកទាំង7របស់ BTS ថ្លែងសន្ទរកថាអំពីបញ្ហានានាដែលក្មេងចំនួនក្រោយកំពុងប្រឈមជាពិសេសក្រុមនេះបាននិយាយសារជាច្រើនក្នុងន័យបញ្ជ្រាបសារនៃក្តីសង្ឃឹមនិងភាពវិជ្ជមានទៅកាន់អ្នកគាំទ្រដែលជាយុវជនចំនួនក្រោយសូមជម្រាបផងដែរថាមហាសន្និបាតអង្គការសហប្រជាជាតិនឹងត្រូវធ្វើឡើងដោយផ្ទាល់ជាលើកដំបូងចាប់តាំងពីជំងឺរាតត្បាត COVID-19 ដោយមេដឹកនាំពិភពលោកមកពី193ប្រទេសនិងចាប់ផ្ដើមថ្លែងសន្ទរកថានៅទីស្នាក់ការកណ្ដាលរបស់អង្គការសហប្រជាជាតិស្ថិតនៅក្នុងទីក្រុង New York ក្នុងសប្ដាហ៍នេះ